ធានមទូលទស្សន៍អនឡាញដំបូងគេនៅកម្ពុជាអគ្គនាយកសភាពាណិជ្ជកម្មកម្ពុជាលើកឡើងថាការបង្កើតការវិនិយោគរវាងប្រទេសមួយនិងប្រទេសមួយអាចកើតឡើងទៅបានដោយសាររដ្ឋាភិបាលនិងរដ្ឋាភិបាលនៃប្រទេសនីមួយៗអគ្គនាយកសភាពាណិជ្ជកម្មកម្ពុជាលើកឡើងថាការបង្កើតការវិនិយោគរវាងប្រទេសមួយនិងប្រទេសមួយអាចកើតឡើងទៅបានដោយសាររដ្ឋាភិបាលនិងរដ្ឋាភិបាលនៃប្រទេសនីមួយៗទាំងសងខាងបានជួបពិភាក្សាគ្នានិងមានទំនាក់ទំនងល្អៗជាមួយគ្នាទើបជាឱកាសសម្រាប់អ្នកវិនិយោគនេះជាការលើកឡើងរបស់អាយដាមងួនម៉ែងតិចអគ្គនាយកសភាពាណិជ្ជកម្មកម្ពុជាក្នុងឱកាសទទួលស្វាគមន៍យ៉ាងកក់ក្តៅចំពោះដំណើរទស្សនកិច្ចរបស់លោកចនផាន់ឌៀលអ្នកវិនិយោគិនមកពីប្រទេសឥណ្ឌាប៉ៃខាងត្បូងដែលកំពុងបំពេញទស្សនកិច្ចនៅកម្ពុជាតាំងពីថ្ងៃទី14ខែសីហាឆ្នាំ2024ហើយក៏បានការអនុញ្ញាតពីអៃដាមអគ្គនាយកសភាពាណិជ្ជកម្មកម្ពុជានៅសាលប្រជុំនេះសូមស្ដាប់ប្រសាសន៍អៃដាមងួនម៉ែងតិចការជំនួបជាមួយនឹងខាងភាគីឥណ្ឌានេះគាត់ជាគាត់បានមិនឈិនថាគាត់ជាមិត្តភក្តិរបស់នយោបាយរដ្ឋត្រីរបស់ឥណ្ឌាផងហើយខ្ញុំឲ្យយោបល់ថាបើអញ្ចឹងគួរអញ្ជើញនយោបាយរដ្ឋត្រីឥណ្ឌាមកទស្សនកិច្ចនៅកម្ពុជាអានឹងជារឿងមួយដែលធំដើម្បីឲ្យមិត្តភាពរវាងឥណ្ឌាហើយកម្ពុជារឹតតែល្អប្រសើរជាងមុនមានកម្រិតខ្ពស់ជាងមុនហើយគាត់អាចចាប់ផ្ដើមធ្វើការងារអ្វីដែលគាត់ចង់បានហ្នឹងគឺអាចបន្តពីនឹងទៅខាងឯកជនយើងធ្វើការទៅបានលើកណាតែរដ្ឋាភិបាលហើយរដ្ឋាភិបាលមានដំណាក់ងងល្អជាមួយគ្នាអានឹងយើងរកស៊ីទៅដឹងថាវាមានសវត្ថិភាពល្អអញ្ចឹងខ្ញុំយោបល់ខ្ញុំគឺថាសំខាន់ត្រង់កន្លែងនឹងមួយដែលធ្វើឲ្យការរឹតចំណងរកស៊ីរវាងនឹងក្រុមឯកជនហើយទៅឯកជននឹងត្រូវតែមានរដ្ឋាភិបាលទាំងសងខាងនឹងជួបគ្នាមានដំណាក់ដងល្អជាមួយគ្នាអានឹងរឿងសំខាន់ហើយជាពិសេសលោកចនផាន់ឌៀលនឹងគាត់បាននិយាយថាការមកគោលដៅធំបំផុតនឹងគាត់ចង់បើកមន្ទីរពេទ្យមួយដែលជួយដល់ប្រជាជនកម្ពុជាយើងនេះដែលខ្វះខាតរឿងពេទ្យហ្នឹងហើយខ្ញុំឃើញថានេះជាចំណុចមួយដែលសំខាន់ហើយកម្ពុជាយើងត្រូវការចាំបាច់ណាស់ហ្នឹងហើយព្រោះមួយឆ្នាំឆ្នាំបើនិយាយចំទៅប្រជាជនយើងចេញទៅក្រៅនឹងច្រើនខាតពេលវេលាខាតលុយអស់លុយកាក់នឹងច្រើនហើយបើសិនជាយើងមានមន្ទីរពេទ្យល្អហើយនៅភ្នំណែកម្ពុជាយើងអានេះជារឿងមួយដែលជួយដល់ប្រជាជនយើងល្អណាស់លោកបណ្ឌិតសើវ័តជូឌីនអគ្គនាយកក្រុមហ៊ុនសើវ័តអិចស៊ីមត្រេឌីងដែលជាអ្នកណែនាំក្រុមអ្នកវិនិយោគជាច្រើនមកបណ្ដាក់ទុននៅកម្ពុជាបានឲ្យដឹងថាដោយសារក្រុមហ៊ុនរបស់លោកមានវត្តមាននៅកម្ពុជារយៈពេល7ឆ្នាំកន្លងមកលោកបានសម្លឹងឃើញពីសក្តានុពលជាច្រើនរបស់កម្ពុជានិងការមានស្ថិរភាពនយោបាយរបស់កម្ពុជាមានភាពល្អប្រសើរទើបលោកបានណែនាំបណ្ដាលមិត្តដែលជាអ្នកវិនិយោគមកពីប្រទេសនានាមកកម្ពុជាជាបន្តបន្ទាប់ជាស្ដែងនាពេលនេះគឺបាននាំលោកចនផាន់ឌៀលអ្នកវិនិយោគិនមកពីប្រទេសឥណ្ឌាប៉ៃខាងត្បូងមកទស្សនកិច្ចនៅកម្ពុជាដើម្បីសិក្សានិងស្វែងរកឱកាសវិនិយោគនៅកម្ពុជាក្នុងវិស័យសុខាភិបាលសូមស្ដាប់ប្រសាសន៍លោកបណ្ឌិតសើវ័តជូឌីនYes, I'm here a long time. បានរស់នៅប្រទេសកម្ពុជារយៈពេល7ឆ្នាំហើយហើយខ្ញុំឃើញកម្ពុជាមានសក្តានុពលល្អសេដ្ឋកិច្ចល្អមែនទែននៅប្រមាណឆ្នាំចុងក្រោយនេះហើយខ្ញុំក៏បានបបួលមិត្តភក្តិខ្ញុំជាច្រើនមកពីប្រទេសឥណ្ឌាដើម្បីវិនិយោគនៅលើប្រទេសកម្ពុជាជាក់ស្ដែងមិត្តភក្តិខ្ញុំបានមកដល់ប្រទេសកម្ពុជាលើកទី2នេះឃើញថាគាត់មានជំនាញពាក់ព័ន្ធនឹងពេទ្យដោយសារគាត់ជាដុកទ័រផងព្រមទាំងកូនស្រីកូនប្រុសគាត់ជាដុកទ័រនៅប្រទេសឥណ្ឌាផងហើយដូច្នេះខ្ញុំចង់មានឱកាសដើម្បីអញ្ជើញពួកគាត់ដើម្បីមកវិនិយោគនៅប្រទេសកម្ពុជាលោកចនផាន់ឌៀលអ្នកវិនិយោគិនមកពីប្រទេសឥណ្ឌាប៉ៃខាងត្បូងក្នុងឱកាសជួបសម្ដែងការគួសមនេះបានឲ្យដឹងថាដោយមើលឃើញស្ថានភាពស្ថិរភាពនយោបាយនិងសក្តានុពលជាមួយនឹងទឹកចិត្តក្នុងការចូលរួមជួយដល់ប្រជាពលរដ្ឋនៅកម្ពុជាលោកបានទទួលបានការណែនាំពីលោកបណ្ឌិត
្ឌិតសើវ៉ាត់ជូឌីនទើបមានការចាប់អារម្មណ៍និងមានបំណងមកបណ្ដាក់ទុនវិស័យវិនិយោគនៅកម្ពុជានៅពាក់កណ្ដាលឆ្នាំ2025បើលោកបានសិក្សាគ្រប់ជ្រុងជ្រោយហើយនៅលើវិស័យសុខាភិបាលដូចជាមន្ទីរពេទ្យនិងសាលាពេទ្យជាដើមសូមស្ដាប់បទសម្ភាសន៍លោកចនផាន់ឌៀលខ្ញុំបានសប្បាយចិត្តណាស់បានមកជួបសម្ដែងការគួសមជាមួយនឹងឯកឧត្តមអគ្គនាយកសភាពាណិជ្ជកម្មនៅកម្ពុជានេះឃើញថាប្រទេសកម្ពុជាពិតជាមានភាពរីកចម្រើនហើយគួរឲ្យកត់សម្គាល់ផងដែរអ្វីដែលខ្ញុំត្រឡប់ទៅវិញខ្ញុំនឹងទៅជែកជាមួយនឹងមិត្តភ័ក្តិខ្ញុំដែលជាអតីតនាយករដ្ឋមន្ត្រីប្រចាំប្រទេសឥណ្ឌាលោក Modi ខ្ញុំនឹងជើញគាត់មកទស្សនកិច្ចកម្ពុជាដើម្បីមានទំនាក់ទំនងជាមួយនឹងរាជរដ្ឋាភិបាលកម្ពុជាជាមិត្តភាពរវាងកម្ពុជានិងឥណ្ឌាដោយឡែកនៅគម្រោងដែលខ្ញុំចង់ប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ